តាឆ្នាំថ្មីព្រះនាមរក្សាទេវីជាបុត្រីទី3នៃកបិលមហាព្រហ្មបានយាងចុះមកដល់ហើយ សូមក្រាបថ្វាយបង្គំម្ចាស់បង ល្អហើយម្ចាស់អូន ម្ចាស់បងចុះកាលកន្លងផុតទៅក្រោមការគ្រប់គ្រងថែរក្សាភពផែនដីរបស់ម្ចាស់បងតើប្រជានារីទាំងអស់បានសុខកាយសប្បាយចិត្តយ៉ាងណាដែរទេក្រាបទូល ចាស់អូនដោយអន្លើនៃការកសាងសង្គមជាតិប្រជានារីទាំងអស់បានសុខកាយសប្បាយចិត្តទាំងការហូបចុកទាំងការស្លៀកពាក់សមរម្យទៅតាមប្រពៃណីជាតិនិងជួយកសាងជាតិមាតុភូមិឲ្យរីកចម្រើនទៅមុខជាលំដាប់និងរួមគ្នាយ៉ាងជិតស្និទ្ធជាមួយនឹងមន្ត្រីរាជការនៅក្នុងសង្គមជាតិរបស់យើងផងដែរណាម្ចាស់អូន ទេវតាឆ្នាំថ្មីសូមប្រកាសទទួលតំណែងគ្រប់គ្រងភពផែនដីបន្តវេនពីទេវតាឆ្នាំចាស់ចាប់តាំងពីពេលនេះតទៅហើយហើយសាធុជនទាំងឡាយអើយអស់រយៈពេល4ថ្ងៃ4យប់នេះនឹងតទៅចូលអ្នកខិតខំសន្សំកុសលជំរះមន្ទិលសៅមងទាំងឡាយតាំងចិត្តរក្សាសិលលាចាក់ឲ្យអស់នៅចិត្តលោភៈទោសៈមោហៈនិងអស្មិមិនៈក្នុងខ្លួនប្រព្រឹត្តតែអំពើណាដែលប្រកបទៅដោយគុណធម៌សិលធម៌សច្ចធម៌មេត្តាករុណាមុទិតានិងឧបេក្ខាជានិច្ចរួមជាមួយនឹងសតិបញ្ញាស្មារតីដ៏ឈ្លាសវៃឈានទៅកាន់ភាពសម្បូររុងរឿងក្នុងឆ្នាំថ្មីនេះទេវតាឆ្នាំថ្មីសូមប្រសិទ្ធិពរបវរសួស្តីជ័យមង្គលដល់មហាប្រសើរគ្រប់ប្រការរួមទាំងព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈចូលកើតមានដល់មនុស្សលោកទូទាំងចម្ពូទ្វីបទាំងមូលសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានចម្រើនលូតលាស់កើនថ្កានលើទឹកដីអង្គរដ៏ប្រសើរបានសុខក្សេមក្សាន្តកូនខ្មែរនៅបានសុខដុមរមនាសាមគ្គីសាមគ្គីនៅគ្រប់គ្រឹះស្ថាននៃមជ្ឈដ្ឋាននានាសុខសាន្តតទៅអង សាធុសាធុសាធុម្ចាស់អូនពិធីផ្ទេរព្រះរាជតំណែងរបស់ម្ចាស់អូនបានចប់សពគ្រប់អស់ទៅហើយសូមម្ចាស់អូនកងនៅឲ្យមានសេចក្តីសុខនិងសូមម្ចាស់អូនថែរក្សានៅមនុស្សលោកក្នុងចម្ពោះទ្វីបជាពិសេសព្រះរាជាណាចក្រកម្ពុជាឲ្យបានសុខក្សេមក្សាន្តត្រជាក់ត្រជុំសុខដុមរមនាសម្បូរសប្បាយរស់ក្រោមម្លប់សន្តិភាពនិងការអភិវឌ្ឍដល់បវររុងរឿងនៃព្រះរាជាណាចក្រកម្ពុជាយើងណាម្ចាស់អូន សូមម្ចាស់បងទុកប្រតិលើអូនចុះម្ចាស់អូននឹងបន្តភារកិច្ចពីម្ចាស់បងដោយប្រតិទុកដាក់បំផុតដើម្បីព្រះរាជាណាចក្រកម្ពុជាយើងកាន់តែសម្បូរសប្បាយរុងរឿងជាភីយោភី ចាស់បងសូមលាម្ចាស់អូនសិនហើយ។